ស្នើលើកនៅអាយុឲ្យដល់65ឆ្នាំគឺជាការល្អបំផុតហើយសម្តេចអគ្គមហាសេនាបតីលោកយុនសែនកាលពីម្សិលមិញបានស្នើឲ្យមានការពិចារណានៅក្នុងការពន្យាអាយុគ្រូបង្រៀននៅក្នុងការចូលនិវត្តន៍ដោយសម្តេចលោកជោចង់ពន្យាពីអាយុ60ឆ្នាំដល់65ឆ្នាំវិញសំណើរបស់សម្តេចលោកជោហ៊ុនសែនគឺដោយយោងទៅលើតម្រូវការចាំបាច់នៅក្នុងផ្នែកធនធានគ្រូបង្រៀនក្នុងក្របខ័ណ្ឌទូទាំងប្រទេសដែលកំពុងតែខ្វះខាតសម្តេចបានបញ្ជាក់ថាបើឲ្យគ្រូបង្រៀនឆាប់ចូលនិវត្តន៍ត្រឹមវ័យ55ឬ60ឆ្នាំនោះកម្ពុជានឹងខ្វះធនធានគ្រូបង្រៀនខណៈកន្លងមកគ្រូដែលចូលនិវត្តន៍ត្រូវអញ្ជើញឲ្យជួយបង្រៀនជាគ្រូជាប់កិច្ចសន្យាទៅវិញដោយសារកង្វះខាតគ្រូខ្ញុំបានធ្វើកិច្ចការ2ដែលសំខាន់កិច្ចការទី1គឺលើកកម្ពស់ដល់កម្រិតអាយុគ្រូបង្រៀនទាំងអស់ដែលកាលមុននេះត្រូវដាក់ឲ្យចូលនិវត្តន៍នៅក្នុងអាយុ55ឆ្នាំហើយឡើងដល់60ឆ្នាំវាជាការសោកស្ដាយមួយរបស់ខ្ញុំប្រសិនបើពេលនោះស្នើលើកនៅអាយុឲ្យដល់65ឆ្នាំគឺជាការល្អបំផុតហើយព្រោះនៅក្នុងវ័យ60និង65ឆ្នាំគឺជាវ័យដែលកំពុងខ្លាំងក្លាខ្លាំងណាស់ប៉ុន្តែបែរជាវ័យត្រូវចូលនិវត្តន៍អញ្ចឹងបញ្ហានេះក៏ជាបញ្ហាមួយដែលខ្ញុំស្នើឲ្យមានការពិនិត្យពិច័យនៅក្នុងក្របខ័ណ្ឌគ្រូបង្រៀនរបស់យើងតើយើងអាចគួរធ្វើយ៉ាងម៉េចដើម្បីបង្កើនអាយុចូលនិវត្តន៍របស់គ្រូបង្រៀនទៅបានការស្នើសុំរបស់សម្តេចតេជោហ៊ុនសែនធ្វើឡើងនៅក្នុងពិធីអបអរសាទរទិវាគ្រូបង្រៀន5ដុល្លារឆ្នាំ2017នៅវិទ្យាស្ថានជាតិអប់រំក្នុងរាជធានីភ្នំពេញដោយមានការចូលរួមពីលោកគ្រូអ្នកគ្រូមកពីបណ្ដាខេត្តនានាមន្ត្រីរាជការក្រសួងអប់រំយុវជននិងកីឡានិងអង្គការដៃគូអភិវឌ្ឍន៍ព្រមទាំងសិស្សានុសិស្សសរុបប្រមាណ1400នាក់សម្តេចតេជោក៏បានប្រកាសគាំទ្រឲ្យមានការពន្យាអាយុចូលនិវត្តន៍របស់គ្រូបង្រៀនដែលជាតម្រូវការចាំបាច់របស់សង្គមដោយសម្តេចសង្ឃឹមថារដ្ឋសភាជាតិនឹងអនុម័តឲ្យធ្វើការកែច្បាប់នេះបាន